អរគុណអង្គការអេស៊ីធីដើរជាមួយសហគមន៍គ្រប់វេលានាំក្តីសង្ឃឹមនាំភាពកក់ក្ដៅឲ្យបងប្អូនរស់នៅដោយស្នាមញញឹមពីភូមិតូចរហូតដល់ទីឆ្ងាយអ្នកនៅតែចែករំលែកក្តីស្រឡាញ់ចងសាមគ្គីបង្កើតភាពរួបរួមឲ្យសង្គមមានសន្តិភាពយូរអង្វែងអរគុណអង្គការអេស៊ីធីដែលតែងតែនាំមកសន្តិភាពជូនបងប្អូនបំភ្លឺផ្លូវជីវិតឲ្យពោពេញដោយក្តីសង្ឃឹមឲ្យស្នាមញញឹមរែកសាយពេញគ្រប់ទិសទីអូអរគុណអង្គការអេស៊ីធីចំពោះទឹកចិត្តដ៏ល្អប្រពៃក្តីមេត្តានិងការជួយគ្នានឹងស្ថិតក្នុងបេះដូងយើងជារៀងរហូតក្រុមជំហានដែលអ្នកបានដើរគឺជាកម្លាំងសម្រាប់អ្នកទុនខ្សោយគ្រប់សកម្មភាពដែលអ្នកបានធ្វើបាននាំមកនៅស្នាមញញឹមថ្មីថ្មីសូមឲ្យពន្លឺនៃសន្តិភាពបន្តចែងចាំងលើទឹកដីយើងឲ្យបងប្អូនរស់នៅដោយក្តីសុខក្រោមម្លប់នៃការរួបរួមនិងសេចក្តីស្រឡាញ់អរគុណអង្គការអេស៊ីធីដែលតែងតែនាំមកសន្តិភាពជូនបងប្អូនសូមជូនពរឲ្យបេសកកម្មនេះបន្តរីកចម្រើននិងនាំក្តីសុខដល់មនុស្សគ្រប់រូបពីយប់3ថ្ងៃពោពេញដោយស្នាមញញឹមអង្គការអេស៊ីធីបង្កើតនៅឱកាសឲ្យពួកយើងបានស្គាល់គ្នាក្លាយជាមិត្តល្អទូអរគុណអង្គការអេស៊ីធីដែលខិតខំផ្ដល់ទាំងចំណេះនិងបទពិសោធន៍ឲ្យពួកយើងបានរៀនបានយល់និងបានរីកចម្រើនដើម្បីសហមមានអនាគតកាន់តែល្អទូកម្រងអនុស្សាវរីយ៍នឹងនៅក្នុងបេះដូងពីយប់3ថ្ងៃមិនអាចបំភ្លេចបានរួបរวมសាមគ្គីកាន់ដៃគ្នាដើរទៅមុខអរគុណអង្គការអេស៊ីធីដែលនាំយើងជួបគ្នាទូអរគុណលោកគ្រូអ្នកគ្រូជាគំរូដ៏ល្អបងរៀនដោយទឹកចិត្តនិងការលះបង់អរគុណបងប្អូនពីទីជិតទីឆ្ងាយបានក្លាយជាក្រុមគ្រួសារតែមួយទូវគ្គសិក្សាថ្មីបើកទ្វារចំណេះដឹងស្ដីពីព័ត៌មានសន្តិភាពនិងការអភិវឌ្ឍសហគមន៍ដំណើរតួសន្កិច្ចទៅកាន់ខេត្តក្រចេះបង្ហាញជីវិតពិតនៃការរស់នៅនិងការរីកចម្រើនទូអ្នកសារព័ត៌មាននិងប្រធានសហមមកពីបណ្ដាខេត្តនេះជួបជុំដោយស្នាមញញឹមរៀនពីគ្នាចែករំលែកបទពិសោធន៍ស្វែងយល់ការអភិវឌ្ឍដោយ
ដ៏មានតម្លៃអរគុណលោកគ្រូអ្នកគ្រូនិងបងប្អូនទាំងអស់ដែលធ្វើឲ្យការជួបជុំនេះពោពេញដោយអត្ថន័យពីយប់3ថ្ងៃជាអនុស្សាវរីយ៍មិនសាស្នាមញញឹមសាមគ្គីនិងក្តីសង្ឃឹមនៅជាប់ក្នុងចិត្តសូមជូនពរឲ្យអង្គការ ACT រីកចម្រើនជានិច្ចបន្តនាំសន្តិភាពនិងការអភិវឌ្ឍជូនសង្គមទូទាំងប្រទេសទូACT ជាមួយប្រជាជនស្ត្រីយុវជនអ្នកសារពុតមានខ្លាយជាអ្នកដឹកនាំសហគមន៍សម្រាប់សន្តិភាពនិងសន្តិសុខក្នុងជីវិតប្រចាំថ្ងៃតាមរយៈបណ្ដុះបណ្ដាលក៏សាងសន្តិភាពបន្តាញពិភាក្សាបង្កើតកម្លាំងសន្តិភាពប្រកដោយជ័យភាពក្នុងសង្គមគ្រប់ទីកន្លែងជនជាតិភាពតិចជំនាញរងគ្រោះចូលជាមួយគ្នាដោយសាមគ្គីភាពដោយក្តីស្រឡាញ់ការរួមចំណែកដោះស្រាយបញ្ហាដោយសន្តិវិធី Protect Prevent Participation Recovery យើងឌីអនឹងស្ត្រីមានសិទ្ធិចូលរួមដឹកនាំដើម្បីសន្តិភាពសន្តិសុខសង្គមក្លាយជាមូលដ្ឋានសម្រាប់សេចក្តីសុខនិងយុត្តិធម៌ពីមូលដ្ឋានកើតសង្គមថ្មី Women Peace and Security កិច្ចសប្រមតិការបង្ហាញច្បាស់ ACT បង្កើតកម្លាំងសន្តិភាពយុត្តិធម៌លើកឡើងខ្ពស់ពីយប់3ថ្ងៃពោពេញដោយស្នាមញញឹមអង្គការ ACT បង្កើតនៅឱកាសឲ្យពួកយើងបានស្គាល់គ្នាក្លាយជាមិត្តល្អទូអរគុណអង្គការ ACT ដែលខិតខំផ្ដល់ទាំងចំណេះនិងបទពិសោធន៍ឲ្យពួកយើងបានរៀនបានយល់និងបានរីកចម្រើនដើម្បីសហមមានអនាគតកាន់តែល្អទូកម្រងអនុស្សាវរីយ៍នឹងនៅក្នុងបេះដូងពីយប់3ថ្ងៃមិនអាចបំភ្លេចបានរួបរวมសាមគ្គីកាន់ដៃគ្នាដើរទៅមុខអរគុណអង្គការ ACT ដែលនាំយើងជួបគ្នាទូអរគុណលោកគ្រូអ្នកគ្រូជាគំរូដ៏ល្អបង្រៀនដោយទឹកចិត្តនិងការលះបង់អរគុណបងប្អូនពីទីជិតទីឆ្ងាយបានក្លាយជាក្រុមគ្រួសារតែមួយទូវគ្គសិក្សាថ្មីបើកទ្វារចំណេះដឹងស្ដីពីព័ត៌មានសន្តិភាពនិងការអភិវឌ្ឍសហគមន៍ដំណើរតួសន្កិច្ចទៅកាន់ខេត្តក្រចេះបង្ហាញជីវិតពិតនៃការរស់នៅនិងការរីកចម្រើនទូអ្នកសារព័ត៌មាននិងប្រធានសហមមកពីបណ្ដាខេត្តទាំងនេះជួបជុំដោយស្នាមញញឹមរៀនពីគ្នាចែករំលែកបទពិសោធន៍ស្វែងយល់ការអភិវឌ្ឍដើម្បីនាំទៅអនុវត្តនៅមូលដ្ឋានទូអរគុណអង្គការ ACT ដែលបានមួយមីបង្កើតវេទិកាដ៏មានតម្លៃអរគុណលោកគ្រូអ្នកគ្រូនិងបងប្អូនទាំងអស់ដែលធ្វើឲ្យការជួបជុំនេះពោពេញ
តែអត្ថន័យពីយប់3ថ្ងៃជាអនុស្សាវរីយ៍មិនសាស្នាមញញឹមសាមគ្គីនឹងតែសង្ឃឹមនៅជាប់ក្នុងចិត្តសូមជូនពរឲ្យអង្គការ ACT រីចម្រើនជានិច្ចបន្តនាំសន្តិភាពនិងការអភិវឌ្ឍជូនសង្គមទូទាំងប្រទេសទូអ្នកសារព័ត៌មាននិងប្រធានសហគមន៍មកពីបណ្ដាខេត្តនានាជួបជុំដោយស្នាមញញឹមរៀនពីគ្នាចែករំលែកបទពីស្វែងយល់ការអភិវឌ្ឍដើម្បីនាំទៅអនុវត្តនៅមូលដ្ឋានតូចអរគុណអង្គការ ACT ដែលបានមូលមីបង្កើតវេទិកាដ៏មានតម្លៃអរគុណលោកគ្រូអ្នកគ្រូនិងបងប្អូនទាំងអស់ដែលធ្វើឲ្យការជួបជុំនេះពោរពេញដោយអត្ថន័យពីយប់3ថ្ងៃជាអនុស្សាវរីយ៍មិនរសាយស្នាមញញឹមសាមគ្គីនិងក្តីសង្ឃឹមនៅជាប់ក្នុងចិត្តសូមជូនពរឲ្យអង្គការ ACT រីកចម្រើនជានិច្ចបន្តនាំសន្តិភាពនិងការអភិវឌ្ឍជូនសហគមន៍ទូទាំងប្រទេសទាំងមូលអរគុណអង្គការ ACT Unity Peace and Development Peace and Developmentភាពជាអ្នកដឹកនាំសគុំសំរាប់សន្តិភាពតាមរយៈការបន្តបន្តើការរក្សាសន្តិភាពការលើកកម្ពស់ការពិភាក្សានិងបណ្ដាញសម្រាប់សន្តិភាពប្រកដោយជ័យភាពក្នុងសហគមន៍សារព័ត៌មានជនជាតិសាសនានិងសាមគ្គីភាពសង្គម Protect Prevent Participation Recoveryក្នុងសង្គមកម្ពុជាប្រាក់ដោយបរិយាបានយុទ្ធនឹងធននឹងដល់អំណាចដល់សោះកូនមួយលើកកម្ពស់ការពិភាក្សាមានពង្រឹងបានតែសហការដែលលើកកម្ពស់ការដោះស្រាយទំនាស់អហិង្សាការទទួលខុសត្រូវសង្គមការថែរក្សាបរិស្ថាននិងការគោរពចំព្រោះភាព Peace and Unityភាពជាអ្នកដឹកនាំសគុំសំរាប់សន្តិភាពតាមរយៈការបន្តបន្តើការរក្សាសន្តិភាពការលើកកម្ពស់ការពិភាក្សានិងបណ្ដាញសម្រាប់សន្តិភាពប្រកដោយជ័យភាពក្នុងសហគមន៍សារព័ត៌មានជនជាតិសាសនានិងសាមគ្គីភាពសង្គម Protect Prevent Participation Recovery
ដល់សោះកូនមុនលើកកម្ពស់ការពិភាក្សានឹងពង្រឹងបានតែសហការដែលលើកកម្ពស់ការដោះស្រាយទំនាស់អហិង្សាការទទួលខុសត្រូវសង្គមការថែរក្សាប្រស្ថាននឹងការគោរពចំព្រោះភាព Peace and Unityព័ត៌មាននិងប្រធានសហគមន៍មកពីបណ្ដាខេត្តនានាជួបជុំដោយស្នាមញញឹមរៀនពីគ្នាចែករំលែកបទពីស្វែងយល់ការអភិវឌ្ឍដើម្បីនាំទៅអត្ថប្រយោជន៍ណាមួយខាងកើតអរគុណអង្គការ ACT ដែលបានមូលមីបង្កើតវេទិកាដ៏មានតម្លៃអរគុណលោកគ្រូអ្នកគ្រូនិងបងប្អូនទាំងអស់ដែលធ្វើឲ្យការជួបជុំនេះពោរពេញដោយអត្ថន័យជាអនុស្សាវរីយ៍មិនរសាយស្នាមញញឹមសាមគ្គីនិងក្តីសង្ឃឹមនៅចុះក្នុងចិត្តសូមជូនពរឲ្យអង្គការ ACT រីកចម្រើនជាតិនិច្ចបដិនាំសន្តិភាពនិងការអភិវឌ្ឍជូនសហគមន៍ទាំងប្រទេសទាំងកូនអរគុណអង្គការ ACT Unity Peace and Development ACT ពង្រឹងអំណាចនិងបង្កើតភាពជាអ្នកដឹកនាំសង្គមសម្រាប់សន្តិភាពតាមរយៈការបន្តបន្តការរក្សាសមត្ថភាព ACT លើកកម្ពស់ការពិភាក្សានិងបណ្ដាញសម្រាប់សន្តិភាពប្រកបដោយចីរភាពក្នុងសហគមន៍សាព័ត៌មានយានដល់ជនជាតិសាសនានិងសាមគ្គីភាពសង្គម For women peace and security for protect prevent participation recovery ACT បង្កើនសន្តិភាពក្នុងសង្គមមួយជាប្រកបដោយបរិយាបន្នយុត្តិធម៌និងផ្ដល់អំណាចដល់សហគមន៍លើកកម្ពស់ការពិភាក្សានិងពង្រឹងបណ្ដាញសហការដែលលើកកម្ពស់ការដោះស្រាយទំនាស់អហិង្សាការទទួលខុសត្រូវសង្គម ACT ថែរក្សាប្រស្ថាននិងការគោរពចំរូបភាព Peace Solidarity and Unity ACT ជាមួយប្រជាជនស្រីយុវជនអ្នកសារពុតមានក្លាយជាអ្នកដឹកនាំសហគមន៍សម្រាប់សន្តិភាពនិងសន្តិសុខក្នុងជីវិតប្រចាំថ្ងៃតាមរយៈបណ្ដុះបណ្ដាលកសាងសន្តិភាពបន្តាញពីភាសាបង្កើតកម្លាំងសន្តិភាពប្រកដោយចីភាពក្នុងសហគមន៍គ្រប់ទីកន្លែងជនជាតិភៀតដេកជននឹងងាយរងគ្រោះជួបជាមួយគ្នាដោយសាមគ្គីភាពដោយក្តីស្រឡាញ់ការរួមចំណែកដោះស្រាយបញ្ហាដោយសន្តិវិធី Protect Prevent Participation Recovery មាននីដរនិងស្ត្រីមានសិទ្ធិចូលរួមដឹកនាំដើម្បីសន្តិភាពសន្តិសុខសង្គមក្លាយជាមូលដ្ឋានសម្រាប់សេចក្តីសុខនិងយុត្តិធម៌ពីមូលដ្ឋានការសង្គមថ្មី Woman Peace and Security កិច្ចសហប្រតិបត្តិការបង្ហាញច្បាស់ ACT បង្កើតកម្លាំងសន្តិភាពយុត្តិធម៌លើកឡើងខ្ពស់ACT ពង្រឹងអំណាចនិងបង្កើតភាពជាអ្នកដឹកនាំសកូនសម្រាប់សន្តិភាពតាមរយៈការបន្តបណ្ដាលការរក្សាសន្តិភាពការលើកកម្ពស់ការពិភាក្សានិងបណ្ដាញសម្រាប់សន្តិភាព
សហាការได้เลยต้องพวกการដោះស្រាយต้องញាស់អហិង្សាការទទួលខុសត្រូវសង្គមការថែសាព្រៃស្ថាននិងការគោរពចំរូបភាព Peace and Unity CT ជាមួយប្រជាជនស្ត្រីយុវជនអ្នកសារព័ត៌មានខ្លាចជាអ្នកដឹកនាំសកលសម្រាប់សន្តិភាពនិងសន្តិសុខក្នុងជីវិតប្រចាំថ្ងៃតាមមួយយ៉ាងបណ្ដុះបណ្ដាលកសាងសមត្ថភាពបន្តែងពិភាក្សាបង្កើតកម្លាំងសន្តិភាពប្រកដោយជ័យភាពក្នុងសហគមន៍គ្រប់ទីកន្លែងជនជាតិភាគតិចជំនាញរងគ្រោះចូលជាមួយគ្នាដោយសាមគ្គីភាពដោយក្តីស្រឡាញ់ការរួមចំណែកដោះស្រាយបញ្ហាដោយសន្តិវិធី Protect Prevent Participation Recovery យានិដនឹងស្ត្រីមានសិទ្ធិចូលរួមដឹកនាំដើម្បីសន្តិភាពសន្តិសុខសង្គមខ្លាយជាមូលដ្ឋានសម្រាប់សេចក្តីសុខនិងយុត្តិធម៌មូលដ្ឋានកើតសង្ឃឹមថ្មី Women Peace and Security សម្រាប់បដិការបង្ហាញច្បាស់ ACT បង្កើតកម្លាំងសន្តិភាពយុត្តិធម៌លើកឡើងខ្ពស់ CT ជាមួយប្រជាជនស្ត្រីយុវជនអ្នកសារព័ត៌មានខ្លាចជាអ្នកដឹកនាំសហគមន៍សម្រាប់សន្តិភាពនិងសន្តិសុខក្នុងជីវិតប្រចាំថ្ងៃតាមរយៈបណ្ដុះបណ្ដាលកសាងសន្តិភាពបន្តាញពិភាក្សាបង្កើតកម្លាំងសន្តិភាពប្រកដោយជ័យភាពក្នុងសហគមន៍គ្រប់ទីកន្លែងជនជាតិភាគតិចជននឹងងាយរងគ្រោះជួបជាមួយគ្នាដោយសាមគ្គីភាពដោយក្តីស្រឡាញ់ការរួមចំណែកដោះស្រាយបញ្ហាដោយសន្តិវិធី Protect Prevent Participation Recovery យានិដនឹងស្ត្រីមានសិទ្ធិចូលរួមដឹកនាំដើម្បីសន្តិភាពសន្តិសុខសង្គមក្លាយជាមូលដ្ឋានសម្រាប់សេចក្តីសុខនិងយុត្តិធម៌ពីមូលដ្ឋានកើតសង្ឃឹមថ្មី Woman Peace and Security កិច្ចសហប្រតិបត្តិការបង្ហាញច្បាស់ ACT បង្កើតកម្លាំងសន្តិភាពយុត្តិធម៌លើកឡើងខ្ពស់ ភាពជាអ្នកដឹកនាំសគុំសំរាប់សន្តិភាពតាមរយៈការបន្តបន្តការរក្សាសន្តិភាពការលើកកម្ពស់ការពិភាក្សានិងបណ្ដាញសម្រាប់សន្តិភាពប្រកដោយជ័យភាពក្នុងសហគមន៍សារព័ត៌មានជនជាតិសាសនានិងសាមគ្គីភាពសង្គម Protect Prevent Participation Recoveryក្នុងសង្គមកម្ពុជាប្រាក់ដោយបរិយាបានយុទ្ធនឹងធននឹងដល់អំណាចដល់សហគមន៍មួយលើកកម្ពស់ការពិភាក្សានិងពង្រឹងបណ្ដាញសហការដែលលើកកម្ពស់ការដោះស្រាយទំនាស់អហិង្សាការទទួលខុសត្រូវសង្គមការថែរក្សាបរិស្ថាននិងការគោរពចំរូបភាព Peace and Unity